អនុមោទនីចឹងយើងរសៀលនេះយើងថ្ងៃសៅរ៍ថ្ងៃនេះថ្ងៃសៅរ៍ក៏មិញច្រឡំថ្ងៃអាទិត្យថ្ងៃសៅរ៍ត្រូវថ្ងៃអបរោចខែពិសាខឆ្នាំរោងឆោស័កពុទ្ធសករាជ2568ត្រូវថ្ងៃទី1ខែមិថុនាឆ្នាំ2024អញ្ចឹងនៅក្នុងព្រះសៀលនេះយើងបន្តកិច្ចសម្រាប់ចូលវគ្គសមាធិព្រោះជាទំនៀមទម្លាប់ឬក៏ហៅថាជាពុព្ភករណៈណាពុព្ភករណៈហ្នឹងមានន័យថាកិច្ចខាងដើមដែលត្រូវធ្វើកិច្ចខាងដើមដែលត្រូវធ្វើសម្រាប់យើងអ្នកបួសទី1គឺការសម្អាតនៅកាយនិងវាចារៀបចំខ្លួនប្រាណនេះគឺឲ្យសមទៅតាមលក្ខណៈរបស់អ្នកត្រត្រងសង្ឃក្រហោះឲ្យចំបែបក្រហោះបព្វចិត្តឲ្យចំបែបបព្វចិត្តបន្តពីនោះគឺយើងរៀបចំចូលទៅក្នុងកិច្ចធ្វើនៅការទទួលយកនៅសិលឥឡូវសម្រាប់ប្រសងយើងបានបំពេញកិច្ចរួចហើយបូទីសាមណេរឥឡូវនៅសល់វគ្គយាយម្ដងណាអញ្ចឹងកិច្ចកម្មាទោសប្រតនត្រ័យកិច្ចថ្វាយខ្លួនចំពោះប្រតនត្រ័យបានសមាទាននៅសិលបន្ទាប់មកបានយើងសំរៀនកម្មដ្ឋានសំនិស័យវន្ទាគ្រូសំនិស័យដាក់អត្ថភាពនឹងកិច្ចសម្រាប់ដែលយើងត្រូវបំពេញក្នុងកិច្ចជាខាងដើមហើយកិច្ចនេះគឺមានតាំងពីមុនមកមិនមែនមានថ្មីនេះទេកិច្ចនេះបើប្រពុតគង់នៅថ្វាយអត្ថភាពផ្ទាល់ចំពោះប្រពុតអញ្ចឹងនៅក្នុងពេលឥឡូវនេះពុទ្ធបរិណិព្វានទៅ2568ហើយអញ្ចឹងនៅសង្ឃព្រះសង្ឃព្រះសង្ឃដែលជាសាវកឬក៏ជាប្រមុខនៃបរិស័ទទាំង4បរិស័ទ4ពួកមានភិក្ខុភិក្ខុណីបាសកបាសិកាប៉ិនភិក្ខុណីអស់យូរហើយនៅសល់តែយើងកំណត់សាមណេរភិក្ខុឧបាសកបាសិកាអញ្ចឹងដើម្បីសិក្សាឲ្យត្រូវទៅតាមក្បួនច្បាប់ក៏ដូចជាទំនៀមទម្លាប់ពីបរមបុរាណមកគឺយើងឲ្យមានរបៀបអញ្ចឹងកិច្ចយើងប្រសងនេះព្រះអង្គយើងរួចឲ្យអ្នកបួសយើងនៅសល់តែកិច្ចសំនិស័យដាក់អត្ថភាពបន្ថែមទៀតតែប្រពុកមិញសំនិស័យរួចហើយយើងបោះសំតោងយកឧបជាក៏រួចដែរនៅតែដាក់អត្ថភាពសម្រៀងកម្មដ្ឋានមួយទៀតទេនៅសម្រាប់ប្រសងអញ្ចឹងនៅសល់លោកយាយលោកយាយគឺនៅទាំងស្រុងតែម្ដងអត់ថាបានកាត់កោកេសាស្លៀកពាក់សំពត់សអាវសកសែងពានាសអញ្ចឹងដើម្បីបន្តនៃកិច្ចយើងឲ្យទៅតាមលំដាប់លំដោយគឺយើងចាប់ផ្ដើមបំពេញនៅកិច្ចទាំងអស់គ្នាគឺ
កម្មតោសនិងវន្តាហើយកិច្ចដឹកនាំកម្មតោសនិងវន្តាគឺក្រុមការងារគឺខេមានន្តោនិងសេតធម្មោជាអ្នកដឹកនាំក្នុងការបំពេញនៅកិច្ចកម្មតោសហើយពីព្រឹកមិញប្រសិទ្ធិប្រសិទ្ធិហើយវិសុទ្ធិពិវិតាសរិរកិតាហើយនឹងបណ្ណរិកាក៏បានបញ្ជាក់ពីច្បាប់ពីបញ្ញត្តិនឹងកិច្ចការទូទៅរួចហើយឥឡូវដល់វគ្គដែលយើងត្រូវសិក្សាកម្មដ្ឋានអញ្ចឹងយើងត្រូវធ្វើកិច្ចកម្មតោសនឹងថ្វាយខ្លួនប្រាថ្នាត្រៃសមាធិសិលហើយសំរៀងកម្មដ្ឋានអញ្ចឹងប្រសងប្រសងយើងបាច់សូត្រទេនេះសម្រាប់យាយយាយណាសម្រាប់យាយយាយដល់ពេលវន្តាដាតភាពអានឹងចាំរួមគ្នាឥឡូវនេះដល់វគ្គយាយយាយសិនណាហើយព្រះអង្គព្រះអង្គមើលច្បាប់បដាបដាទៅអត់អីទេហើយយាយយាយយើងថ្វាយគុំ3ដងទាំងអស់គ្នាដើម្បីបំពេញនៅកិច្ចវន្តាកម្មតោសហើយព្រះអង្គមើលច្បាប់របស់យើងបដាបដាទៅណាឆ្លៀតពេលអញ្ចឹងអនុមោទនីសាសូមអញ្ជើញជាបឋមខ្ញុំប្រកតនានាងខ្ញុំសូមអ្នកមាសកាថ្វាយបង្គំរតនត្រ័យគុណកែវទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃជារតនៈដ៏ឧត្តមដ៏ប្រសើរខ្ពស់ខ្ពួនលើលោកនឹងសូមធ្វើអបញ្ចយនៈអ្នកមាសកាថ្វាយបង្គំព្រះអង្គគ្រូដោយសេចក្តីគោរពដ៏ខ្ពស់ខ្ពួនសូមអ្នកមាសកាថ្វាយបង្គំព្រះសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គតែមានវត្តមានគង់នៅទីនេះដោយសេចក្តីគោរពដល់ខ្ពស់ពូព្រមទាំងសូមគោរពដល់សហការីព្រមទាំងសហព្រមសហការីព្រមទាំងយោគីវិចរទាំងអស់ដោយសេចក្តីគោរពរាប់អានដល់ខ្ពស់ពូអំពីខ្ញុំករណីខ្ញុំនិងនាងខ្ញុំហើយក៏សូមគោរពរាប់អានយ៉ាងកក់ក្ដៅដល់យោគីវិចរទាំងអស់សូមដែលមានវត្តមានទីនេះសូមមេត្តាជ្រាបសូមខន្តីអភ័យទោសនឹងនាងខ្ញុំមានការអភ័យនិយាយខុសអីសូមខន្តីអភ័យទោសផងជាបន្តនេះនាងខ្ញុំសូមសូមនៅវិធីសូមកម្មតោសចំពោះព្រះរតនត្រ័យ1សូមយុគីទាំងអស់លោកយាយទាំងអស់មេត្តាធម៌ថាតាំងខ្ញុំប្រកាសកម្មខ្ញុំកាត់ប្រកាសណានិងខ្ញុំកាន់ណាអច្ឆយោនោផន្តេអច្ឆកមីយថាពាលេយថាពាលីយថាមុលាហេយថាមុលាហាយថាអកោសលេយថាអកោសលាយេយាមយ៉ាងផន្តេ
កាយេនៈវាវាចាយៈវាមេនៈសាវាពុទ្ធសាវាធម្មសាវាសង្ឃសាវាអគិរវេងអការមហាតេសង តាសង លោភន្តេ អាយោ អច្ចយំ អច្ចយតោ បដេគន្ធតោ អាយតិង សំបរាយយៈ បោពុទ្ធ សូមអញ្ជើញប្រែបបប្រែបបិនព្រះករុណាដ៏ចម្រើនទូកំហុសដែលប្រព្រឹត្តកន្លងក្របសង្កត់ហើយនៅខ្ញុំព្រះករុណាទាំងឡាយតាមដោយខ្ញុំព្រះករុណាទាំងឡាយជាមនុស្សល្ងងខ្លៅជាមនុស្សវងវែងជាមនុស្សមិនឆ្លៀសបបិនព្រះករុណាដ៏ចម្រើនក្រែងខ្ញុំព្រះករុណាទាំងឡាយបានធ្វើហើយនៅសេចក្តីល្មើសមិនក៏រត់ដល់ព្រះពុទ្ធក្តីដល់ព្រះធម៌ក្តីដល់ព្រះសង្ឃក្តីដោយកាយក្តីដោយវាចាក្តីសូមព្រះកាត់ដោយចិត្តក្តីបបិទ្ធព្រះករុណាដ៏ចម្រើនសូមព្រះករុណាអត់នៅទូកំហុសនោះដល់ខ្ញុំព្រះករុណាទាំងឡាយព្រោះអំពើនៃទូនោះជាសេចក្តីខុសពិតដើមបីនឹងបានសង្រួមគឺថានឹងប្រព្រឹត្តឲ្យល្អតទៅក្នុងការខាងមុខទៅហោទី2វិធីថ្វាយជាឧបាសកឧបាសិកាសូមអញ្ជើញសូត្រតាមខ្ញុំករុណានិងខ្ញុំអេតេអេតាមយំផន្តេសោចេរៈបរិនិពុត្តំពេសោចេរៈបរិនិពុត្តំពេតាំងព្រះកវង្តាំងព្រះកវែងវែងពេកគេសោតមិនតាន់សារណង្គេឆាមេធម្មញ្ញចៈ
ភិក្ខុសង្ឃាញ់ចាឧបាសកេឧបាសកាយោណោអាយោធិរេតោអាចតកេបាលុពេតេបាលុពេតាសរណង្កតេសរណង្កតាប្រែថាបបិនព្រះករុណាដ៏ចម្រើនខ្ញុំព្រះករុណាទាំងឡាយសូមដល់នៅព្រះដ៏មានប្រាភិយដែលទ្រង់បរិនិព្វានទៅអស់កាលយូរអង្វែងហើយនោះផងនៅព្រះធម៌ផងនៅព្រះភិក្ខុសង្ឃផងជាទីពឹងទីរលឹកសូមព្រះករុណាជ្រាបនៅខ្ញុំព្រះករុណាទាំងឡាយថាជាឧបាសកអាជាឧបាសកាបានដល់ហើយនៅព្រះរតនត្រ័យជាទីពឹងទីរលឹកស្មើដោយជីវិតតាំងអំពីថ្ងៃនេះជាដើមរៀងទៅសមាទានសិល10យើងសូត្រដែរអញ្ចឹងលោកយាយវិធីសមាទានសិល10អូកាសៈអូកាសៈអហិយ៉ាងមិនយ៉ាងមិនមកឆឹងអូកាសៈមេយ៉ាងផនទេទេសៈរណេណាសាហព្រះសក្សីឡានវិជាមេទុតេយំបេមេយំផន្តេទេសារណេណាសាហៈព្រះសក្សីឡានវិជាមេតតេយំបេអាយំផន្តេទេសារណេណាសាហៈទេសៈសិលាលយាចាមៈអនតកហង្កបវាសិលង្ទេតាលោផន្ទេចឹងតាំងចេតនាទាំងអស់គ្នាដើម្បីសមាទានទទួលយកនៅអតរិកសិលសិល10សម្រាប់រយៈពេល7ថ្ងៃគឺយើងសមាទានសិល10ទាំងអស់គ្នាហើយសម្រាប់បព្វជិតអានឹងយើងបានបំពេញកិច្ចរួចហើយអញ្ចឹងឥឡូវនេះយើងជាឧបាសកជាឧបាសិកាយើងត្រូវតាំងចេតនាសមាទានដោយបញ្ចេញនៅវាចាឲ្យច្បាស់ច្បាស់ហើយចេតនាកាន់យកមករក្សានៅអង្គសិក្ខាបទទាំង10នោះ
ចឹងចាំថាតាមហើយនឹងចង់នៅចេតនាដើម្បីបំពេញនៅសិលដែលជាក្បាលជាកំពូលនៃកុសលទាំងឡាយទាំងពួងកុសលទាំងឡាយមានភាពធំធាត់ដុះដាលលូតលាស់ព្រោះអាស្រ័យសិលជាហេតុខាងដើមសិលគឺជាកំពូលនៃកុសលទាំងពួងដែលញ៉ាំងនៅសមាធិនិងបញ្ញាឲ្យកើតឡើងជាបន្តទាំងសិលនេះគឺសំខាន់ក្នុងបព្វកិច្ចខាងដើមទាំងតាំងចេតនាទទួលយកទាំងអស់គ្នាណាមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនាមោតាសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនាមោតាសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនាមោតាសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈពុទ្ធំសរណំគេចឆាមិពុទ្ធំសរណំគេចឆាមិធម្មំសរណំគេចឆាមិធម្មំសរណំគេចឆាមិសង្ឃំសរណំគេចឆាមិសង្ឃំសរណំគេចឆាមិទុតិយំបិពុទ្ធំសរណំគេចឆាមិទុតិយំបិពុទ្ធទុតិយំសរណំគេចឆាមិទុតិយំបិធម្មំសរណំគេចឆាមិទុតិយំបិធម្មំសរណំគេចឆាមិទុតិយំបិសង្ឃំសរណំគេចឆាមិទុតិយំបិសង្ឃំសរណំគេចឆាមិតតិយំបិពុទ្ធំសរណំគេចឆាមិតតេយំបិពុទ្ធំសរណំគេចឆាមិតតេយំបិធម្មំសរណំគេចឆាមិតតេយំបិធម្មំសរណំគេចឆាមិតតេយំបិសង្ឃំសរណំគេចឆាមិតតេយំបិសង្ឃំសរណំគេចឆាមិតិសរណគហណំបរិបណ្ណំអមៈផន្តេបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិអតនេទានេវេរមណីសិក្ខាបទំសមាទិយាមិអតនេទានេវេរមណីសិក្ខាបទំសមាទិយាមិអប្រមចរិយាវេរមណីសិក្ខាបទំសមាទិយាមិអប្រមចរិយា
វេរមនីសិក្ខាបទាំងសមាទិយាមិមុសាវាទេវេរមនីសិក្ខាបទាំងសមាទិយាមិមុសាវាទេវេរមនីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវេរមនីសិក្ខាបទាំងសមាទិយាមិសុរាមេរយមជ្ជបមាទដ្ឋានាវេរមនីសិក្ខាបទាំងសមាទិយាមិវិកាលភោជនាវេរមនីសិក្ខាបទាំងសមាទិយាមិវិកាលភោជនាវេរមនីសិក្ខាបទាំងសមាទិយាមិនច្ចគីតវេតិតវិសោកទេសនាវេរមនីសិក្ខាបទាំងសមាទិយាមិនច្ចគីតវេតិតវិសោកទេសនាវេរមនីសិក្ខាបទាំងសមាទិយាមិមេលាកន្ធវិលេបនធារណមន្ទនវិភូសនដ្ឋានាវេរមនីសិក្ខាបទាំងសមាទិយាមិមេលាកន្ធវិលេបនធារណមន្ទនវិភូសនដ្ឋានាវេរមនីសិក្ខាបទាំងសមាទិយាមិឧច្ចាសយនមហាសយនាវេរមនីសិក្ខាបទាំងសមាទិយាមិឧច្ចាសយនមហាសយនាវេរមនីសិក្ខាបទាំងសមាទិយាមិចេតរូបរច្ចតបដក្ខហណាវេរមនីសិក្ខាបទាំងសមាទិយាមិចេតរូបរច្ចតបដក្ខហណាវេរមនីសិក្ខាបទាំងសមាទិយាមិឥមានិតិសសិក្ខាបទានិសាទុកង្កត្វាអបមាទេអ្នកសមារខេតាពេងអាអ្នកផនទេសិលេនអ្នកសុខតឹងយន្តេសិលេនអ្នកភូកសម្បទាសិលេនអ្នកនិពុតឹងយន្តេតស្មាសិលាំងវិសោទហយេសាធុបសាធុបសាធុបតទៅទៀតទៅចប់ពីសំសិលហើយយើងដល់វគ្គសំរៀងកម្មដ្ឋានហ៎សំរៀងកម្មដ្ឋាននេះយើងប្រសងនិមន្តនាំមុខទៅណាវាន់ទៀងវិសាពាំងទាំងអស់គ្នាប្រសងនាំមុខណាថងហ្នឹងណាមុនមុននៅក្រុមចឹងចាស់មិនបាច់ងើបអីទេនេះមកងើបមិនបាច់ងើបក្រោកតាឯងក្រោកតាមិនគង់ចាំក្រោជន់ទៅធន់បងនេះទៀតបតិបាក់ហើយបាក់នេះក្រោកាន់តិចទៅបាទ
តាមវន្តាសាពាំងហើយយើងនាំបន្តទៅទៀតណានិមន្តឧកាសវន្តាមិផន្តេសាពាំងអបរាធិងកម្មសក្កេផន្តេមេយាកតតាំងបញ្ញំសាមិណាអនុមោទិតាព្រះសាមិណាកតតាំងបញ្ញំមៃហំទេតាព្រះសាទុសាទុអនុមោទិមិសាព្រះអបរាធិងកម្មតេផន្តេឧកាសៈវិរតិយេនកតំសัพព្រះអបរាធិងកម្មតេមេផន្តេឧកាសៈកម្មមិផន្តេកម្មមិផន្តេកម្មមិផន្តេសัพព្រះអបរាធិងកម្មតេមេផន្តេមេយាកតំបញ្ញំសាមិណាអនុមោទិតាព្រះសាមិណាកតំបញ្ញំមៃហំទេតាព្រះសាទុសាទុអនុមោទិមិអនុមោទនីតើទៀតក្រុមការងារបន្តចំណុចទី4ដែលសុំនិស្ស័យហើយទៅដល់បញ្ចប់ទីមកហាងតែម្ដងតោះវិធីសុំនិស្ស័យនិងវិធីវាយខ្លួនចំពោះគ្រូអាចារ្យឧកាសៈករញ្ញញករញ្ញអូករញ្ញឧកាកាសៈករញ្ញនិយាយថាតាមនិយាយឧកាសៈករញ្ញកាត្វានិស្សយ៉ាងទេតមេផនទេអហង្ខន្តេនិស្ស័យំយាចាមិទុតេយំបេអហង្ខន្តេនិស្ស័យំយាចាមិតាតេយំបេអហង្ខន្តេនិស្ស័យយ៉ាងយាចាមិនិស្ស័យយ៉ាងយាចាមិអាចរិយោមេផន្តេហោហេអាចរិយោមេផន្តេហោហេអាចរិយោមេអន្តេហោហេ
ធុបដិរូបังឧកាសសម្បដិឆាមិបដិរូបังសម្បដិឆាមិបដិរូបังសម្បដិឆាមិអច្ឆតកេទានិអច្ឆរិយោទានិអច្ឆរិយោមៃហង្សធិរោអហង្សបេអច្ឆរិយៈសធិរោអច្ឆរិយៈសធិរោអិមហង្សធន្តេអត្តភិវៈងតុមហាកੰងបរិច្ឆជាមិអិមហង្សផន្តេអត្តភិវៈងតុមហាកੰងបរិច្ឆជាមិអិមហង្សផន្តេតាភិវៈងតុមមហាកੰងបរិច្ឆជាមិសមមោទនាសតប្រែផងឡើយចង្កោចសតប្រែប្រែប្រែបបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះករុណាសូមលះបង់នៅអត្តភាពនេះចំពោះលោកម្ចាស់បបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះករុណាសូមលះបង់នៅអត្តភាពនេះចំពោះលោកម្ចាស់បបិទ្ធលោកម្ចាស់ដ៏ចម្រើនខ្ញុំព្រះករុណាសូមលះបង់នៅអត្តភាពនេះចំពោះលោកម្ចាស់សូមអមន្តនាមានវាយដាក់វគ្គ1វគ្គ2ដាក់វគ្គ1ដែរអញ្ចឹងស្ងល់ហ្នឹងនៅវគ្គមុនអាអាមុនវគ្គ2ដល់ឲ្យមក2វគ្គ1វិញដាក់ដល់មួយដល់មួយឥឡូវយើងបបកិច្ចខាងដើមចប់ហើយអញ្ចឹងយើងសម្ងាត់ដើម្បីស្ដាប់អវត្តគ្រូហើយនឹងពន្យល់ពីកិច្ចប្រតិបត្តិនឹងពេលវេលាដែលយើងត្រូវសិក្សា7ថ្ងៃមុននឹងពន្យល់កិច្ចការងារទូទៅគ្រូហៅឈ្មោះសិស្សដើម្បីឲ្យបានដឹងភាសាសិន
ដើម្បីបាននៅការស្គាល់គ្នាព្រោះមើលទៅក្នុងជីវាមិនទាន់ស្គាល់មុខណាស់ដឹងលោកយាយមកខាងណានៅខាងណីខ្លះអញ្ចឹងចាំស្ដាប់ឈ្មោះហើយអ្នកឬឈ្មោះលោកដៃខួងឡែហួយបាទនៅខាងបាត់ដំបងថ្ងៃគាត់បានដែរច័ន្ទបោផាណាលំពេញអង្គឆដាតែភ្នំពេញដែរមិនដាក់ត្បូងខ្មុំណាត្បូងខ្មុំតាច្រឡំមើលខាងភ្នំពេញហុកសារំខាងស្វាយរៀងផាន់មុំខាងកំពង់ស្ពឺតសៀសុគីតខាងកំពង់ស្ពឺដែរអូនង៉ែតកំពង់ស្ពឺដែរហេងសុខាភ្នំពេញហេងសុខាលូនកំលែងខាងសណ្ដាទីហៅព្រះអង្គសុទ្ធធម្មោសិមរៀបម៉ែនពៅសិមរៀបដែរឆយីណាព្រះអង្គឆយីមិនឆលិហៀងទេឆយីអូនឆយីហ្នឹងនៅអមទីមានជ័យប៉ាត់ផាតប៉ាត់ផាតបាទនៅកំពង់ស្ពឺកំពង់ស្ពឺវត្តបានច្រើនណាស់4នាក់កំពង់ស្ពឺណាស់ស្រុកណាកំពង់ស្ពឺកងពិសីហែមដឹកបាទអូនៅចិត្តបកាយរតនគិរីនោះរតនគិរីខឿនខៀតាខៀខៀខាងពោស័តធីមសម័យនៅខាងបវត្តហើយសេងសុខាបវត្តដែរសុមិចអបងនៅខេត្តកដាលហេងកំភៀងអនៅស្អាងព្រៃតូចកដាលដែរទេហ្នឹងផុនសមេតបៃវែងនេះសមេតហ្នឹងដែរមកមុនមួយថ្ងៃហ្នឹងហ៎ហើយមិនគេឲ្យមកត្រូវថ្ងៃមិនមកខុសថ្ងៃអីច្រឡំថ្ងៃទៀតហើយច្រឡំថ្ងៃអត់សួរមិនអត់បានរៀនហើយ
ជីតាវិជីតានឹងឯងមានហើយសន្តចិត្តាមានហើយនឹងឯងវលៈឯធីតាវលៈឥឡូវចប់ហៅវលៈចូលវៈយើងហៅសន្តចិត្តាណាឯធីតាចប់ហៅធីតាហៅវិជីតាណាចប់ហៅចូលមកឲ្យព្រះអង្គតាពីហៅនេះក៏ចប់ហៅពីហៅដែរហៅសទ្ធធម្មោណាសទ្ធធម្មោឲ្យព្រះអង្គនោះវិសារតោណាវិសារតោឲ្យព្រះអង្គនេះបច្ចោតោមិនជន់តោទេណាបច្ចោតោណាហើយលោកតាឃីនេះធរធម្មោណាធរធម្មោហើយសម័យនេះទេវមនិណាទេវមនិណាទេវមនិនឹងនាមបញ្ញត្តិចឹងរៀនហៅទៅហៅឈ្មោះបញ្ញត្តិទៅព្រោះស្ដាប់ទៅព្រោះណាលោកតាហើយលោកតាឆយីអត់មានបជីបញ្ញត្តិក្នុងទីនេះមិនដឹងហៅបញ្ញត្តិអីទេតែហៅលោកតាឆយីហ្នឹងណាឥឡូវនេះយើងរួចរាល់ហើយយើងបានស្គាល់គ្នាហើយកាលវិភាគបានចែកហើយចាំមើលផងណាអញ្ចឹងយើងក្នុងមួយយប់មួយថ្ងៃនេះយើងមាន4ពេលដែលត្រូវចូលរៀន4ពេលដែលត្រូវចូលរៀនអញ្ចឹងពេលព្រឹកម៉ោង7ព្រឹកយើងសិក្សាបដិបត្តិរហូតដល់ម៉ោង10នឹងពេលព្រឹកដល់ម៉ោង10ដល់ម៉ោង10 30នាទីយើងក៏ចូលបណ្ឌិបាតបណ្ឌិបាតបណ្ឌិបាតទៅដងដូចយើងពឹកមិញថ្ងៃមិញអញ្ចឹងណាទាំងអស់គ្នាហើយម៉ោង2ម៉ោង2រសៀលយើងចូលសិក្សាវិញម៉ោង4ម៉ោង4យើងដាក់សមាធិដាក់ចក្រមចក្រមមួយម៉ោងយើងរាប់ទាំងចក្រមទាំងឈរអញ្ចឹងសរុបចូលគ្នាមួយម៉ោងអញ្ចឹងយើងអង្គុយសមាធិពីម៉ោង2ទៅដល់ម៉ោង4ម៉ោង5យើងចក្រមហើយយើងឈរភាវនាម៉ោង5:30នាទីពេលជាហើយពេទ្យតាមជាក់ស្ដែងជាក្រុមចប់រៀបចំអានឹងចេញពីជាក្រុមទទួលពេទ្យតែម្ដងក៏បានដែរណាទទួលពេទ្យតែម្ដងក៏បានដែរកុំឲ្យពិបាកអញ្ចឹងនៅក្នុងកិច្ចដែលយើងចូលពេលល្ងាចបន្តទៀតម៉ោង7ម៉ោង7ទៅដល់ម៉ោង9យប់9យប់ហើយចិត្តភ្លឺម៉ោង4ទល់នឹងម៉ោង5 30នាទីមានន័យថាអង្គុយម៉ោង4ដល់តែម៉ោង5ដាក់ចក្រមរហូតទល់ម៉ោង5 30នាទីបានសម្រាប់ឬក៏ចក្រមទល់ម៉ោងពេទ្យក៏បានដែរឲ្យចក្រមកើតវាសំខាន់ខ្លាចយាយខ្លះគាត់ទន់បូមក្រមអីចឹងទៅវាពិបាកក្រុមយូពេកខ្លាចទប់រួចអញ្ចឹងមើលតាមជាក់ស្ដែងសំខាន់ក្រុមការងារ
រំកាងនេះចាំមើលទៅយាយណាមើលទៅតុនទេដកចਿੰញម្ដុំទៅឥឡូវតុនហើយទៅអង្គុយម្ដងអ្នកដើរណាដើរទៅមកស្ទះសារាចរអាហ្នឹងគឺអ្នកទៅគេទៅគេទៅហើយហើដាក់ម្ដុំណាបូមតុនដាក់ក្រោយបើសណុកដកចਿੰញមកទៅអ្នកមុខហើយអ្នកបូមរឹងរឹងនៅខាងមុខនឹងទៅទៅមុខតែតែអញ្ចឹងវារំខានតែត្រូវតុនខ្ញុំឈប់ហើយសុំសុំធីទីសិនអញ្ចឹងវាស្ទះគេក្រោយទៀតអញ្ចឹងដឹងខ្លួនតុននៅក្រោយហើយមើលតាមស្រួលថយពីក្រោយមកកុំឲ្យពិបាកកាត់ចុះកាត់ឡើងនឹងជាក្រុមហ្នឹងគឺត្រូវមានវគ្គមានស្នើអញ្ចឹងទៅហើយបើថាមើលថាបូមវាមិនស្រួលទេទៅមួយទេមិនបាច់ខំប្រឹងជោគចៅទេនៅមកកន្លែងបានហើយមិនបាច់ដើរជាក្រុមគេទេបើថាមើលទៅមួយនិយាយថាជើងខ្ញុំមកទៅដូចដើរទៅឆ្ងាយមិនបានទេអញ្ចឹងមិនបាច់ទៅជាក្រុមទេអង្គុយបន្ថែមទៀតទៅអ្នកជាក្រុមគេជាក្រុមទៅហើយបើថាចង់បានមកជុំពីជុំគេដែរទៅទៅប្រឈរក្រោយគេទៅសំណុកដកខ្លួនកុំឲ្យទៅហ្នឹងបើសិនជាយើងដើរជាក្រុមដាប់បានទេចាំចឹង4ពេលម៉ោង7ម៉ោង10នឹងយើងនិយាយម៉ោងរៀនម៉ោងបាត់បាតម៉ោង10កន្លះរសៀលម៉ោង2ម៉ោង5ល្ងាចម៉ោង7ម៉ោង9ចិត្តភ្លឺម៉ោង4ម៉ោង5:30ហើយរកការចូលមកជុំគ្នាដឹកនាំនមស្ការប្រតនត្រៃលោកតាឆយីណាពុទ្ធភាសាចាស់ជាងព្រះអង្គបុស្ថ្មីណាអញ្ចឹងដឹកនាំនមស្ការហើយមិនបាច់សូត្រធម៌ច្រើនពេកទេដើម្បីកុំឲ្យខាតសមាធិសង្ខេបទៅពុទ្ធគុណធម្មគុណមិនបាច់សូត្រច្រើនពេកទេព្រោះសូត្រច្រើនពេកយើងខាតមករៀនខាតមកសមាធិព្រោះតែសូត្រពុទ្ធគុណធម្មគុណសង្ខេបទៅហើយយើងបដិបត្តិស្ងប់ស្ងាត់តែម្ដងហើយក្រុមការងារយើងដឹងថាចូលមកយើងដឹងថាស្ងាត់ណាអត់មានត្រូវតែចែកដុល្លារអីទេមានន័យថាត្រូវតែចូលមកមានតែការអង្គុយដែលស្ងប់ស្ងាត់ក្នុងការភាវនាក្នុងការចម្រើនអត់អាចថាយើងចូលមកហើយកេះគ្នាសួរគ្នាដូចគូនិយាយពឹកមិញហ្នឹងណាតែដល់ពេលយើងចាប់ផ្ដើមគឺមានតែការស្ងប់ស្ងាត់ទេហាមងាកហាមកេះហាមទៅចែកគ្នាគឺមានតែសង្រួមរៀងខ្លួនចម្រើនធម៌រៀងខ្លួនលើកលែងតែករណីចាំបាច់មានអីដែលត្រូវមិនស្រួលអីហ្នឹងគេសួរក្រុមការងារបានប៉ុន្តែឈប់ចែកគ្នាតែឈប់ចែកឈប់លោឡាតែមិនរសាភាពសម្ងាត់កាលណាស្ងប់ស្ងាត់អត់មានអ្វីរំខានចិត្តយើងក៏វាអត់រញ៉េរញ៉ៃដល់រញ៉េរញ៉ៃយើងសង្រួមបានចិត្តយើងក៏ឆាប់ស្ងប់ដែរហើយតែសង្រួមបានធွာឆាប់កើតមកអត់សង្រួមទេធွာងាយកើតទេធွာងាយកើតទេអញ្ចឹងពេលវេលាបកធွာ
ក្នុង7ថ្ងៃនេះយើងមាន2ដងថ្ងៃទី3និងថ្ងៃទី7ពេលវេលាបកធរមានន័យថានៅពេលដែលគ្រូពយល់ហើយយើងដឹងថាស្ងាត់សមាធិតែម្យ៉ាងដល់ពេលដល់ថ្ងៃទី3បកធរអានឹងគ្រូហៅបកធរម្នាក់ម្ដងម្នាក់ម្ដងហើយដល់ដល់បកធររួចរាល់ហើយចម្រើនទៅទៀតទៅដល់ថ្ងៃទី7អានឹងបកសរុបម្សាទៀតអញ្ចឹងមានតែកិច្ចបប្រតិបត្តិស្ដាប់ស្ងាត់អនុវត្តតែម្ដងមិនថានៅតូបមិនថានិមន្តជាក្រមសឹងឆាន់និយាយសពបែបយ៉ាងគឺសោរចៈគឺសេចក្តីស្ងប់ស្ងាត់ស្ងប់ស្ងៀមបានន័យថាយើងស្ងប់ស្ងៀមរៀងៗខ្លួនទៅយាយមួយក៏ស្ងាត់យាយពីរក៏ស្ងាត់ស្ងាត់ស្រួលចឹងទៅអាហ្នឹងយើងរត់ធွာបានឃើញហើយមួយទៀតបើសិនជាក្នុងពេលដែលយើងអង្គុយកាលណាដែលយើងងប់ងុយឬក៏យើងទន់ក្រុមការងារប្រាប់ឆាប់ងើបឆាប់ស្ដាប់កំប្រាប់ហើយអត់ស្ដាប់អាហ្នឹងយើងអត់ការធွာដែរអញ្ចឹងបានមិញនេះយើងបានដាក់អត្តភាពអិមាហង្ផន្តេអត្តភាវង្គតមហាកង្ប្រជិតជាមិមានន័យថាបើពិតលោកម្ចាស់ខ្ញុំសូមលះបង់អត្តភាពដល់លោកម្ចាស់ដើម្បីបង្ហាត់បង្ហាញនៅសមថៈឬក៏វិបស្សនាអញ្ចឹងពាក្យថាលះបង់នេះមានន័យថាលះបង់យ៉ាងម៉េចទៅលះបង់អត្តភាពអត្តភាពមកពីអត្តៈគឺតួអត្តាហើយលះតួអត្តាគឺលះសេចក្តីប្រកាន់លះនៅអត្តានេះគឺលះនៅសេចក្តីប្រកាន់ខ្លួនលះនៅតទ្ធិលះនៅសេចក្តីប្រកាន់ខ្លួនបើកាលណាយើងនៅមានសេចក្តីប្រកាន់ខ្លួនយើងនៅមានតទ្ធិនៅមានមេញទេយើងជាប់អត្តារធម្មាមិនឃើញទេធម្មាអត់ចោលហើយអញ្ចឹងដើម្បីឲ្យធម្មាចម្រើនគ្រប់គ្នាកើតដល់តលះអត្តាការប្រកាន់ការប្រកាន់ដោយតទ្ធិនេះផងការមានញនេះផងហើយការដែលជាប់ដោយតណ្ហាឲ្យដូចចិត្តដូចបំណងនេះផងលះធွာទាំងអស់នឹងចោលបានយើងដើរទៅមុខលឿនអញ្ចឹងបានតទ្ធិតណ្ហាមានញនេះគឺពពុទ្ធលោកថាជាប្របញ្ញធွာជាប្របញ្ញធរនោះមានន័យថាធរដែលជាគ្រឿងធ្វើឲ្យយឺតយូរដល់ការត្រាស់ដឹងធរដែលរៀបរៀងផ្លូវមគ្គផលមិនឲ្យកើតឬក៏ផ្លូវដែលញ៉ាំងមគ្គផលឲ្យថយចុះអញ្ចឹងបើយើងចង់ទៅរកមគ្គផលលឿនទៅលះធរ3នឹងចេញទី1គឺតទ្ធិទី2មានះទី3តណ្ហាអញ្ចឹងបានអ្នករៀនសមាធិវិបស្សនានោះគឺគេក្រិតក្រំជាងធរដតីព្រោះធម៌នឹងគឺជាបរមត្ថជាធម៌ល្អិតជាធម៌ជ្រាលជ្រៅអញ្ចឹងត្រូវក្រិតក្រមណាស់មិនអាចរកសុភវៈពលត្រូវក្នុងដំណើរសច្ចធម៌ពិតបានមិនអាចធ្វើដោយលេងលេងឬក៏ដោយសេចក្តីប្រមាថគឺអត់បានទេធម៌នឹងដល់បប្រតិបត្តិខ្លាំងតែម្ដងអញ្ចឹងលោកបានលោកប្រើពាក្យថាជាតបធម៌ជាតបធម៌មានន័យថាធម៌ជាគ្រឿងដុតកំឡោចមានអីជាគ្រឿងដុតកំឡោចគឺសេចក្តីព្យាយាមសេចក្តីអត់ធន់សេចក្តីប្រឹងប្រែងនឹងឯងជាកិរិយានយោគៈព្យាយាមរលឹករឿយរឿយមិនឲ្យបាត់សតិសម្បជញ្ញៈអញ្ចឹងបានបប្រតិបត្តិនេះគឺ
ាដំណើរមួយដែលយើងកប់3យន្តអញ្ចឹងត្រូវចោលມັນខ្វល់ថាលោកយាយធ្លាប់ស្ដាប់ធម៌ពីណាមកធ្លាប់រៀនធម៌ពីណាមកទេតម្លាក់ចោលឲ្យអស់លាងសម្អាតចិត្តកំណត់ចេញឲ្យអស់បញ្ចូលយកតែផ្លូវប្រតិបត្តិដែលល្អដែលប្រសើរថ្មីតែកាលណាយើងនៅវិជ័យកិឆាឮអញ្ចេះឮអញ្ចោះប្រៀបធៀបអញ្ចេះប្រៀបធៀបអញ្ចោះរកធម៌មិនឃើញទេធម៌មិនច្បាស់គឺធម៌ប្រៀបធៀបបើធម៌ប្រកបអត់ប្រៀបធៀបទេធម៌ពុតគឺជាសច្ចធម៌គឺពិតគឺប្រកបមិនមែនជាធម៌យកមកពិសោធន៍ឬក៏ជាយកមកសាកល្បងទេតែកាលណាយើងមានកំណត់យកធម៌នឹងដើម្បីត្រឹមតែពិសោធន៍នឹងសាកល្បងមានន័យថាយើងមិនទាន់បានជឿជាក់លើសច្ចធម៌នៅឡើយទេយើងនៅមាននៅវិជ័យកិឆាសេចក្តីសង្ស័យមិនដាច់ស្រេចហើយក៏បង្កើតសេចក្តីសង្ស័យជាបន្តបន្ទាប់ដោយការគិតតាមតដ្ឋិផ្សេងផ្សេងត្រង់ណាស់បានយើងរៀនធាត់ទៅមុខមហួយដោយសារអីជាប់តដ្ឋិរៀនចុះរៀនឡើងជាប់តដ្ឋិរៀនជាប់តដ្ឋិមិនអស់ចិត្តថែមឧបាទានមួយទៀតប្រកាន់មាំជាប់ឧបាទានប្រកាន់មាំមិនគ្រប់ទេថែមមួយទៀតសេចក្តីប្រាថ្នារៀនចុះរៀនឡើងអញរៀនចុះរៀនឡើងអញដល់រៀនយូរយូរវាឃើញតែអញវាមិនឃើញអស់អញសោះអានោះវាមិនមែនជាការលះនៅអត្តាវាទៅជាចម្រើនអត្តាយើងរៀនធយូរយូរឲ្យឃើញអនត្តាឲ្យច្រើនអានោះបានទៅសួរនៅពៀនឃើញហើយបើរៀនយូរយូរយើងឃើញទៅតួអត្តាច្រើនទៅអត់រួចទេតែមុខរួចទេវិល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 សោមនស្សតោមនស្សសោមនស្សតោមនស្សគេថាមិនជ្រៅទៅឆ្ងាយថ្ងៃណាអារម្មណ៍ល្អទៅក៏ស្រួលទៅថ្ងៃណាអារម្មណ៍មិនល្អទៅក៏លែងស្រួលទៅអានោះមិនន័យថាយើងនៅលិចដែរលិចដែរទៅមុខអត់រួចទេអញ្ចឹងវិធីដែលយើងទៅមុខរួចគឺកាត់ចោលទាំងអស់ត្រូវមានខ្លួនជាអ្នកអប់រំខ្លួនឯងអញ្ចឹងបានប្រពុតលោកថាជ័យជំនះដែលបកគលគប3ឆ្នះគឺឆ្នះលើខ្លួនឯងកាលណាឆ្នះលើខ្លួនឯងបានទើបឈ្មោះថាជាអ្នកបាននៅជ័យជំនះពិតជាអ្នកស្វែងរកនៅទីពឹងពិតមានធម៌ជាទីពឹងពិតមានខ្លួនឯងជាទីពឹងពិតអញ្ចឹងខំប្រឹងអត់ធ្មត់លត់ដំទូលមានកាយវិជ្ជាចិត្តរបស់យើងគ្រប់គ្រប់គ្នាអញ្ចឹងលះបង់នៅអត្តភាពនេះគឺចង់សំដៅគឺការលះបង់នៅអត្តាអត្តាក្នុងទីនេះគឺចង់សំដៅលើការលះបង់នៅមានះប្រកាន់ខ្លួនអញ្ចឹងបានយើងមកធ្វើធម៌គឺតម្លាក់ចោលទាំងអស់អត់គិតថាយើងធ្លាប់សំណុកធ្លាប់ស្រួលមិនគិតថាយើងបែបណាទេគឺឲ្យទៅតែក្នុងផ្លូវធម៌តែម្យ៉ាងមានអាជាស្រ័យមិនលោភមានអាជាស្រ័យមិនខឹងមានអាជាស្រ័យមិនវង្វេងអានេះសត្វតែអាជាស្រ័យរបស់យើងអ្នកធ្វើធម៌មានអាជាស្រ័យក្នុងទីស្ងាត់មានអាជាស្រ័យក្នុងការឃើញតោក្នុងវត្តដាក់មានអាជាស្រ័យក្នុងការប្រព្រឹត្តប្រតិបត្តិខ្លួនដើម្បីរលាស់ខ្លួនចេញចាក់វត្តដាក់អានេះបានជាអាជាស្រ័យរបស់អ្នកមានធម៌ហើយបើយើងអាជាស្រ័យយើងអ្នកធម៌នេះវាអត់ទៅជាអាជាស្រ័យអ្នកធម៌គិតតែច្បោកគិតតែច្បល់គិតតែវល់ពេញហ្នឹងវាទៅជាគេហៅថាអត់មានភាពស្ងប់ស្ងាត់អត់មានភាពស្ងប់ស្ងាត់តើអត់មានភាពស្ងប់ស្ងាត់រហូតធေါ်ស្ងប់មិនឃើញព្រោះអ្នកស្ងប់
វាផ្ដើមចេញពីស្ងប់កាយស្ងប់វាចាបានឧបការៈដល់ស្ងប់ចិត្តហើយតែយើងនៅលេះលោះលែងលើមច្រើនបានន័យថាយើងអត់ទាន់បានសង្រួមស្ងប់នៅឡើយអញ្ចឹងបានអ្នកមានធម៌ស្ងប់មានធម៌ស្ងប់បុគ្គលដែលមានបញ្ញាគេមើលដឹងគេមើលដឹងដល់អរិយាបថមើលដឹងដោយការនិយាយអាហ្នឹងគឺគេមើលដឹងហើយកំថាខ្ញុំបានធម៌ស្ងប់ណាប៉ុន្តែនិយាយតែប៉ែមិនឈប់វាមិនដឹងស្ងប់ត្រង់ណាណានិយាយថាខ្ញុំរក្សាសិលខ្ញុំល្អណាប៉ុន្តែខឹងមិនឈប់ហើយថាមានសិលខ្ញុំយល់ច្បាស់ណាជាច្បាស់ណាសច្ចធម៌ប៉ុន្តែអត់យល់ពីអ្វីដែលជាធម៌ពិតសភាវៈពិតតែនឹងអញ្ចឹងអញ្ចឹងបានយើងពិនិត្យមើលខ្លួនយើងដាក់ជីងជីងថ្លឹងមើលខ្លួនយើងក្នុងដំណើរសិលសមាធិបញ្ញាកាលបើចិត្តរបស់យើងមានសិលទី1ចិត្តដែលមានសិលគឺចិត្តត្រជាក់ណាចិត្តត្រជាក់ចិត្តត្រជាក់សម្បូរដោយមេត្តានឹងចិត្តរបស់អ្នកមានសិលទី1ចិត្តត្រជាក់សម្បូរដោយមេត្តាហើយមិនមានការព្យាបាទកំណត់ព្យាបាទគឺអត់មានទេសម្រាប់អ្នកមានសិលឲ្យតែមានកំណត់ព្យាបាទឈ្នានេះគឺអត់សិលឡងតែហ្មងគឺអត់មានសិលទេព្រោះសិលគឺមានសេចក្តីសង្រួមដាក់ចុះនៅអាចញាដាក់ចុះនៅការបៀតបៀនដាក់ចុះនៅហង្សាអញ្ចឹងបើសិនជាយើងអ្នកមានសិលយើងនៅមានព្យាបាទនៅមានការឈ្នានេះទេមានន័យថាចិត្តយើងអត់មានមេត្តាអត់មានមេត្តាអត់មានសង្វរធម៌ក្នុងនោះទេអញ្ចឹងសិលយើងអត់មានទេអញ្ចឹងចង់ដឹងថាយើងមានសិលឬក៏អត់មើលចិត្តយើងទៅសមាធិយើងចង់ស្ទង់ថាចិត្តយើងល្អឬក៏មិនល្អយើងស្ទង់ថាចិត្តរបស់យើងនឹងគឺវាស្ងប់បែបម៉េចសមាធិគឺចិត្តនឹងចិត្តស្អាតចិត្តបរិសុទ្ធអញ្ចឹងបើចិត្តនឹងមិនបរិសុទ្ធទេចិត្តនឹងអន្តះអន្តែងចិត្តនឹងអណ្ដែតអណ្ដូងគឺมันឈ្មោះថាមានសមាធិចិត្តនៅឡើយទេសមាធិមានឧបការៈចូលទៅកម្ចាត់បង់នៅភាពរវើរវាយបាននៅការស្ងប់ជាផលកម្ចាត់បង់នៅភាពរវើរវាយណែនដងតែអន្តែងជាកិច្ចដល់តែបានភាពស្ងប់គឺជាផលឬក៏ជាហេតុចិត្តហើយដល់យើងសមាធិឃើញនៅរវើរវាយដូចចាប់ក្តាមដាក់ជាអេវាមិនដឹងសមាធិនៅត្រង់ណាអញ្ចឹងបានអ្នកមានសមាធិគេស្ងប់រងាប់ហ៎អញ្ចឹងបានដូចសម័យព្រះលោកយាយ4-500អង្គនៅវត្តបើវត្តដែលមានធម៌វិន័យចូលទៅអត់រកលោកមួយឃើញទេជួបតែពេលម៉ោងឆាន់ឬក៏មានកិច្ចអីទេក្រៅពីហ្នឹងចូលទៅវត្តស្ងាត់ឈឹង4-500អង្គអត់មានឃើញលោកម៉ងទេហើយចុះលោកតើណាថាលោកសង្ងំនៅកត់គ្រប់គ្រប់ប្រងស្ងៀមអត់មានចេញមកចំណុំតែជេរញ៉ៃញ៉ៃក្រៅតែពីសង្ងំក្នុងបន្ទប់ក្នុងកត់សិក្សាបដិបត្តិធម៌ដោយស្ងប់ស្ងាត់ដល់តែមានកិច្ចទទួលផតបាននិមន្តចេញមកឬក៏មានការប្រជុំសង្ឃអីទៅព្រះអង្គលោកហៅមកប្រទានឱវាទឬក៏មានកិច្ចអីដែលត្រូវចេញមកលោកចេញមកនឹងគឺជាកិច្ចរបស់អ្នកធម៌ហ្នឹងគឺអញ្ចឹងណាអញ្ចឹងវាមានភាពស្ងប់ស្ងាត់អញ្ចឹងសមាធិគឺផ្ដោតទៅលើភាពស្ងប់ស្ងាត់ហ្នឹងឯង
អញ្ចឹងបានគ្រូជាគិតថាយើងអ្នកសមាធិបើគិតទៅពីអ៊ូអអ៊ូអវាមិនដឹងរកសមាធិបែបមិនវាដូចវានឹកឃើញទៅជាចេញជាសមាធិមិនវាមិនឃើញបើសមាធិឮតែមនុស្សក៏ក្រឹកក៏ក្រែងវាមិនដឹងសមាធិស្ងប់ស្ងាត់អីមិនបើព្រះអង្គថាសមាធិគឺសេចក្តីស្ងាត់កាយស្ងាត់ចិត្តអញ្ចឹងបានដើម្បីភាពស្ងាត់ក្នុងទីសញ្ញាគានេះបាននិយាយតាំងវគ្គមុនអញ្ចឹងអត់មានឲ្យអ្នកចេញចូលរហេតរហូតទេព្រោះរំខានដល់ភាពស្ងប់ស្ងាត់សូម្បីតែបើកវគ្គមួយមួយអញ្ចឹងសិស្សគុណបរិស័ទផ្សេងផ្សេងចង់មករាប់បាតចង់មកជួបចង់មកប្រគេនចង្ហាន់ចង់មកបំពេញអីក៏គ្រត់ឲ្យមកដែរហេតុអីបានមិនឲ្យមកថាយើងចង់រោធัวគឺស្ងប់ស្ងាត់ហើយបើបន្តិចរាវឡានមកដឹកជញ្ជូនមកឲ្យមានកូនផងមានចៅផងហើយតែមកហើយយ៉ាងម៉េចទៅថាមកហើយគេមិនដាច់យកស្គត់បាត់មាត់ហីម្នាក់មួយម៉ាត់ម្នាក់មួយម៉ាត់វាលេងទៅស្ងប់បាត់ហើយចង់មិនចង់ក៏អ៊ូអពេញនឹងដែរវាលេងទៅជាភាពស្ងប់ស្ងាត់ក្នុងសមាធិកើតហើយអញ្ចឹងបើយើងពិតជារោធัวពិតប្រកបអត់ត្រូវការពីការទទួលលៀបសការៈឬក៏ត្រូវការឲ្យបរិស័ទហ្នឹងគឺឈូឆរទេណាប៉ុន្តែបើត្រូវការលៀបត្រូវការសការៈអាហ្នឹងគេត្រូវការគាកប្រម៉ែប្រមោលអាហ្នឹងវាជារឿងផ្សេងហើយអ្វីដែលគ្រូនិយាយនេះចង់ឲ្យដឹងពីកន្លែងសញ្ញាគាស្ថានយើងនេះមិនមែនអញ្ចឹងទេអញ្ចឹងឈប់យល់ច្រឡំថាចុះកន្លែងគេគេទៅពេលណាក៏បានគេមានភៀវមានអីគេបន់ឲ្យតែមានមនុស្សទៅច្រើនចុះកន្លែងលោកគ្រូហ្នឹងក៏ពិបាកមែនទៅក៏ពិបាកអីក៏ពិបាកថាកន្លែងគេហោស្ងប់សុខគឺចឹងឯងកន្លែងគេមានវិន័យគេត្រូវតែសង្រួមមិនមែនជាកន្លែងមកជុំតែចែកគ្នាលេងទេមានកន្លែងដែលយើងត្រូវមកអ៊ូអរទេវាខុសអញ្ចឹងកន្លែងយើងនេះគឺអត់ទេអញ្ចឹងបានដើម្បីឲ្យស្ងប់តែម្យ៉ាងលោកយាយលោកតាកូនសិស្សកូនគាត់ចាំធ្វើម្ហូបនឹងគឺរៀបចំតាមម្ហូបនឹងទៅយើងអ្នកធ្វើធัวគឺធ្វើធัวទៅហើយបើលោកយាយលោកតាមានសទ្ធាចូលរួមក្នុងការបំពេញជាសម្ភារៈឬក៏ជាបច្ច័យអីគឺគណៈកម្មការលោកយាយអីនឹងគឺគាត់ចាត់ចែងអត់មានប្របាក់អីទេដូចអ្នកដែលចង់បំពេញបន់ជាមួយទេអត់មានប្របាក់អីទេសម័យឥឡូវនេះនៅដល់ស្រុកណាគេធ្វើបន់កើតដែរគេផ្ញើតាមនេះផ្ញើតាមនោះចូលបន់បំពេញបន់បានដូចបើកវគ្គយើងនេះក៏មានញាតិញោមខ្លះគាត់ផ្ញើបច្ច័យមកដើម្បីចូលរួមធ្វើចង្ហាន់ត្រត្រង់ក្នុងវគ្គនោះដែរហើយគ្រូអត់មានតែប្រកាសឲ្យទេអ្នកណានឹកឃើញមាននិស្ស័យយកបន់ក៏យកទៅវាជាបន់របស់យើងរៀងខ្លួនទេអញ្ចឹងបានគ្រូមិនប្រកាសតោះត្រូវជួយចេះត្រូវជួយចុះអត់ទេតែណានឹកឃើញយកបន់បានបែបណាក៏បានបែបហ្នឹងទៅអញ្ចឹងគ្រាន់ចង់បញ្ជាក់ប្រគេនលោកយាយលោកតានឹងគ្រប់ព្រះអង្គឲ្យបានដឹងថាភាពស្ងប់ស្ងាត់វាយ៉ាងម៉េចវាខុសពីភាពអ៊ូអរអញ្ចឹងបើយើងចង់បានភាពស្ងប់ស្ងាត់អញ្ចឹងកន្លែងយើងស្ងាត់ហើយអញ្ចឹងនៅពេលនេះគឺយើងត្រូវតែស្ងប់អញ្ចឹងដើម្បីឲ្យយើងឃើញថាយើងមានសមាធិចិត្តគឺយើងត្រូវមានសេចក្តីស្ងាត់ណាស់ស្ងាត់នឹងហើយដើម្បីកម្ចាត់បោះនៅកិលេសកុំឲ្យវាទាញចិត្តយើងឲ្យរវល់រវាយហើយដើម្បីដឹងថាយើងមានបញ្ញាបញ្ញានឹងយ៉ាងម៉េចទៅ
បញ្ញានេះវាមានលក្ខណៈបញ្ញាក្នុងប្រសោតបញ្ញាក្នុងប្រសោតគឺបញ្ញាក្នុងការដឹងខុសដឹងត្រូវដឹងបាបដឹងបុណ្យបញ្ញាក្នុងវិន័យគេហៅថាបញ្ញាដឹងគុណដឹងទោសដល់តែបញ្ញាក្នុងបរមត្ថគេហៅថាបញ្ញាឃើញជាក់ច្បាស់នូវសច្ចធម៌ណាបញ្ញាហ្នឹងបែងចែកខុសតាមប្រភេទណាណាឥឡូវនេះបញ្ញាយើងកំពុងចម្រើនឥឡូវយើងមានបញ្ញាអីខ្លះយើងពិចារណាមើលចិត្តខ្លួនយើងទៅយើងមានបញ្ញាបែបណាអញ្ចឹងកិច្ចការទាំងអស់នេះសង្ឃឹមថានឹងបានយល់ហើយយើងនឹងសង្រួមស្ងប់ស្ងាត់ទាំងអស់គ្នាដើម្បីចម្រើនគុណធម៌តោះឥឡូវកុំឲ្យខាតទេលើកភ្នែនឡើងយើងសមាធិតែម្ដងណាលើកភ្នែនឡើងសមាធិតែម្ដងពុទ្ធបយល់ហើយពីកិច្ចទូទៅខ្លះឥឡូវយើងចាប់ផ្ដើមចូលកិច្ចអនុវត្តផ្ទាល់ណាហើយក្រុមការងារជួយមើលផងលោកយាយភ្នែនពេលខ្លះរៀបស្រួលអីគេជួយរៀបភ្នែនឲ្យផងណាជួយសារ៉េភ្នែនសារ៉េដងខ្លួនពួកគាត់ឲ្យហើយដើម្បីឲ្យបានដឹងបានយល់ពីរបៀបនៃការធ្វើសមាធិណាគួយបែបម៉េចឲ្យវាត្រូវអញ្ចឹងអរិយាប័ត្រដំបងឡើយហ្នឹងគឺយើងអង្គុយហើយការអង្គុយនេះគឺអង្គុយប៉ែនភ្នែនហើយអ្នកត្រូវការបន្ទប់ទឹកអីទៅឲ្យហើយកុំឲ្យពេលអង្គុយហើយស្អាប់តែនឹកបន្ទប់ទឹកឡើងវិញអញ្ចឹងដាច់ធေါ်អញ្ចឹងទៅសម្រួលឲ្យហើយទៅចូលមកគឺដឹងតែអង្គុយស្ងប់ស្ងាត់ព្រោះឥឡូវនេះយើងម៉ោង 7:00 ណាអង្គុយដល់ម៉ោង4កន្លះចុះយើងដាក់ធေါ်ចង្ក្រមអញ្ចឹងដល់ម៉ោងទៅចង្ក្រមការធ្វើចង្ក្រមព្រោះអរិយាបថយើងអង្គុយឈរដើរដេកគឺវឹកហាត់នៅក្នុងអារម្មណ៍របស់សមាធិភាវនាណាសមាធិភាវនាអញ្ចឹងឥឡូវនេះអរិយាប័ត្រដំបូងគឺការអង្គុយពេនភ្នែនការអង្គុយពេនភ្នែននេះគឺយកជើងស្ដាំត្រួតពីលើជើងឆ្វេងណាជើងស្ដាំត្រួតពីលើជើងឆ្វេងហើយដកខ្នងឲ្យត្រង់ដកកាយឲ្យត្រង់ឡើងណាមិនប្រឹងណាយ៉ាងម៉េចទៅអត់អីទេបើជើងមានរបួសវះមិនបាច់លើកដាក់ពីគ្នាទេគ្រាន់តែពេនភ្នែនធម្មតាចុះណាកុំឲ្យវាមានសម្ពាធណាព្រោះជើងយើងវាអត់ដូចគ្នាមកជើងយើងវាមានរបួសដែលធ្លាប់នេះអញ្ចឹងមិនអាចអង្គុយប៉ែនឯណាអង្គុយចឹងចុះគ្រាន់តែអង្គុយធម្មតាចឹងចុះមិនអាចដាក់ជើងលើគ្នាទេហ្នឹងហើយហើយអ្នកដែលអត់មានបញ្ហាអីយើងអង្គុយប៉ែនធម្មតាអាហ្នឹងយើងអនុលោមតាមខ្លួនយើងជាក់ស្ដែងហើយដងខ្លួនឲ្យត្រង់ឡើងកំប្រឹងគ្រាន់តែដកឲ្យត្រង់កុំឲ្យអោនកុំឲ្យងោកឬក៏ផ្ងាដងខ្លួននឹងគឺត្រូវត្រង់ហើយមុខឲ្យស្មើណាមុខឲ្យស្មើបន្តមកទៀតបានដៃស្ដាំយើងដាក់លើដៃឆ្វេងតម្កល់លើជើងនឹងដៃស្ដាំលើដៃឆ្វេងហើយបានយើងថ្មិចភ្នែកបិទភ្នែក
មិចភ្នែកបិទភ្នែកហើយយើងចាប់ផ្ដើមស្រួលខ្យល់ដង្ហើមយើងឲ្យបានស្មើឡើងទៅលើស្មើចុះមកក្រោមខ្យល់ដង្ហើមយើងហើយកំប្រឹងបង្ខំក្រាន់តែដកឡើងស្រាលស្រាលហើយដកដង្ហើមចូលមកវិញស្រាលស្រាលណាស្រាលស្រាលកុំឲ្យដកបង្ខំហើយកំប្រឹងវាស្រាលស្រាលនេះនៅមានទូរស័ព្ទនេះនៅមានទូរស័ព្ទខាងណាថ្ងៃទូរស័ព្ទគេហើទុកអស់ហើយមិននៅមានទូរស័ព្ទទៀតថ្ងៃទូរស័ព្ទដាក់ក្នុងកេះអស់ហើយនៅមានទូរស័ព្ទទៀតបាត់ຕົកដល់ដាក់យន្តហោះទៅលើអាកាសចោលព្រមឲ្យនៅលើផែនដីណាអញ្ចឹងនៅក្នុងការអង្គុយនេះទៀតសោតត្រូវចាំថាអរិយាបថគឺជាអង្គធម៌ទី1ហើយសតិជាអង្គធម៌ទី2កម្មដ្ឋានជាអង្គធម៌ទី3ណាប្រជុំដោយអង្គធម៌3សម្បយុទ្ធជាមួយគ្នាកាយសតិនិងអង្គធម៌ភាវនាអញ្ចឹងនៅក្នុងពេលដែលយើងអង្គុយណាក្នុងពេលដែលយើងអង្គុយជើងស្ដាំលើជើងឆ្វេងដៃស្ដាំលើដៃឆ្វេងអត់អីទេគាត់និយាយភ្នែនទៅរឿងការពយលគ្រូពយលទៅបដាហើយគាត់អាចស្ដាប់បានគាត់និយាយអរិយាបទឲ្យគាត់អញ្ចឹងទៅគាត់ស្ដាប់គ្រូសិនទៅចាំតែគ្រូពយលហើយឲ្យគាត់អង្គុយយើងចាំមើលបន្តណាអញ្ចឹងរៀបតាមអរិយាបទគ្រូប្រាប់ហើយក្រុមការងារគាត់នឹងជួយមើលថាគាត់អង្គុយត្រូវតាមគ្រូពយលឬអត់ហ្នឹងហើយចាំមើលត្រូវអរិយាបថឬក៏អត់ហើយមើលទៅដូចលោកយាយខ្លះកែគាត់ជើងគាត់មិនស្រួលបែបម៉េចអីហ្នឹងយើងជួយមើលជួយរៀបចឹងទៅហ្នឹងហើយជួយរៀបព្រោះអរិយាបថហ្នឹងសំខាន់តែយើងអង្គុយមិនស្រួលវាមានសម្ពាធហើយក៏ពិបាកក្នុងការអប់រំចិត្តធ្វើឲ្យយើងមិនងាយរត់ធរសភាវៈធរឃើញដែរអញ្ចឹងការអង្គុយពែនភ្នែនជើងស្ដាំលើជើងឆ្វេងរួចរាល់ហើយតម្កល់កាយឲ្យត្រង់ដៃស្ដាំលើដៃឆ្វេងដកកាយនឹងឲ្យត្រង់មុខឲ្យស្មើកុំឲ្យអោនកុំឲ្យងើយណាហើយបានថ្មិចភ្នែកហើយដកដង្ហើមចេញហើយដកខ្យល់ដង្ហើមចូលទៅវិញហើយដកដង្ហើមនឹងមួយមួយកុំឲ្យលឿនពេកកុំឲ្យយឺតពេកមកស្មើល្មមមកស្មើល្មមពួកយើងមុនទៅដល់ធွာលើធွာជ្រៅជ្រៅឆ្លងកាត់ពីធွာរៈរៈនឹងដែរមានន័យថា
ដូចចោះច្រាំងពន្លេច្រាំងសមុទ្រអញ្ចឹងមិនមែនចោះទៅជ្រៅភ្លាមទេវាឆ្លងកាត់ពីរៈទៅដែរយ៉ាងណាជំរាលនៃធម៌ព្រះអង្គសម្ដែងមកដូចគ្នាអញ្ចឹងនៅពេលដែលយើងអង្គុយក្នុងពេលដែលយើងប្រតិបត្តិចូលមកគឺយើងមានភាពកំណត់ដឹងមួយថាការបដិបត្តិធម៌ត្រូវមានលំដាប់លំដោយនៃធម៌ណាពីទាបទៅខ្ពស់នឹងទៅទៅមុខមិនត្រឡប់ក្រោយហើយបើយើងបដិបត្តិយើងមិនយល់ពីគ្រឹះខាងក្រោមហើយយើងផ្ដោតតែកំពូលខាងលើយើងប្រកាសជាដួលហើយណាដួលហើយទៅមុខអត់រួចទេអញ្ចឹងត្រូវយល់ពីតិចតិចហ្នឹងទៅដើម្បីឈានទៅដល់យល់ស៊ីជម្រៅទៅពេលខាងមុខអញ្ចឹងការសម្រួលដង្ហើមអាហ្នឹងវាបន្តពីការសម្រួលដងខ្លួនអញ្ចឹងកាយយើងហ្នឹងគឺឲ្យត្រង់នៅពេលណាដែលយើងឃើញថាវាមិនត្រង់ទេយើងសម្រួលខ្យល់ដង្ហើមឡើងចុះហ្នឹងចលនានៃកាយហ្នឹងឲ្យវាឡើងចុះជាមួយនឹងដង្ហើមហ្នឹងទៅហើយយើងត្រង់ហើយយើងតម្កល់ឲ្យស្មើតម្កល់កាយឲ្យស្មើឡើងមកវិញមកហើយយើងដកកាយហ្នឹងគឺឲ្យនៅមួយកន្លែងមានតែឈប់ខ្វល់ពីដងខ្លួនហ្នឹងមកចាប់ផ្ដើមមើលខ្យល់សតិនេះចាប់ផ្ដើមមើលដង្ហើមវិញមើលដង្ហើមហ្នឹងគឺអត់មើលនៅទីណាទេគឺមើលក្នុងកាយដកដង្ហើមស្រាឡើងស្រាចុះមកសតិហ្នឹងរលឹកដឹងខ្យល់ដង្ហើមដែលយើងដកឡើងចុះស្រាស្រាហ្នឹងណាដកខ្យល់ដង្ហើមឡើងចុះស្រាស្រាហ្នឹងព្រះអង្គសទ្ធធម្មោងើបពភៈអន្តិកណាណាកុំឲ្យអោនពេកណាចឹងមកល្មមណាព្រះអង្គឆយីក៏កុំអោនពេកដែរណាណាប៉ុណ្ណឹងបានគួយដូចព្រះអង្គតេរធម្មោនោះបានស្មើល្អហើយណាបញ្ចោតតោនោះក៏នឹងល្អហើយណាទេវមុនីក៏ត្រង់ល្មមហើយអញ្ចឹងយើងមើលតួកាយយើងត្រង់ឬវិជយើងអាចកំណត់ដឹងហើយយើងឈប់គិតឈប់ខ្វល់ពីអវ័យទាំងអស់ណាឈប់គិតឈប់ខ្វល់ពីអវ័យទាំងអស់ក្រៅតែពីការកំណត់ដឹងនៅខ្យល់ដកដង្ហើមឡើងទៅលើដកដង្ហើមចុះមកក្រោមមួយមួយកំប្រឹងកំបង្ខំហើយឈប់គិតអ្វីទាំងអស់អ្វីក៏យើងឈប់គិតឈប់ខ្វល់ត្រឹមតែតម្កល់សតិតម្កល់ស្មារតីចេះតែសង្កេតពិនិត្យនៅលក្ខណៈដែលខ្យល់ឡើងនឹងចុះយើងអត់ទប់អត់ប្រឹងអត់បង្ខំទេណាមិនទប់មិនប្រឹងមិនបង្ខំអង្គុយធម្មតាណាក៏អង្គុយប្រឹងក៏អង្គុយទប់អង្គុយធម្មតាហើយដង្ហើមយើងដកឡើងដកចុះធម្មតាហើយបើយើងមិនទាន់ស្គាល់ពីចង្វាក់នៃខ្យល់ទេ
យើងរាប់ដង្ហើមទៅក៏បានដែរមានន័យថាអង្គុយអញ្ចឹងហ្នឹងយើងផ្ដោតទៅលើការរាប់ចំនួនរបស់ខ្យល់ដកដង្ហើមចេញអញ្ចឹងទៅយើងរាប់មួយអញ្ចឹងទៅដកដង្ហើមចូលមកវិញរាប់មួយអញ្ចឹងមកណារាប់មួយអញ្ចឹងមករាប់2រាប់3រាប់4រាប់ដង្ហើមហ្នឹងឲ្យបានគ្រប់ចំនួនដែលយើងតាំងកំណត់បើកាលណាយើងកំណត់ដង្ហើមហ្នឹងថាឥឡូវហ្នឹងក្នុងមួយភ្នែនហ្នឹងយើងរាប់100ដង្ហើមអញ្ចឹងយើងរាប់ឲ្យគ្រប់100ដង្ហើមបន្ទាប់ពីគ្រប់100ដង្ហើមហើយយើងចាប់ដើមរាប់ពី1ទៅដល់100ទៀតណារាប់សារចុះសារឡើងរាប់ចំនួនដង្ហើមរាប់ចំនួនដង្ហើមឡើងចុះចេះតែរាប់ខ្យល់កើតរលត់បែបម៉េចយើងកុំផ្ដោតទៅលើសភាវៈនៃខ្យល់ផ្ដោតទៅលើចង្វាក់នៃខ្យល់ដែលយើងចេញនឹងចូលហ្នឹងយកជាចំនួនវិញអាហ្នឹងរបៀបមួយទៀតដែលយើងធៀបចិត្តក្រៀកចិត្តយើងដើម្បីឲ្យចិត្តយើងហ្នឹងគឺវាមានលំនឹងនៅក្នុងដំណើររបស់សភាវៈរបស់ខ្យល់វានៅក្នុងដំណើរសភាវៈរបស់ខ្យល់អញ្ចឹងនៅក្នុងការដែលយើងចម្រើនតែចាំថាឈប់គិតរឿងរាវអវ័យអវ័យដតៃចោលទាំងអស់ឲ្យចិត្តនឹងទំនេរហើយចិត្តនឹងចាប់ដើមសង្កេតពិនិត្យមើលតែដង្ហើមចេញនិងដង្ហើមចូលប៉ុណ្ណឹងហើយការតម្កល់កាយឲ្យត្រង់តម្កល់កាយឲ្យត្រង់ហើយនឹងយើងឲ្យទៅតាមដំណើរហើយក្រុមការងារណាកុំងាកត្មងងាកត្មងមិនទាន់អីផងសតិមិនទាន់នឹងផងត្មងទេណាអញ្ចឹងវាអាចថាលឿនពេកពេកខ្លះទៅឲ្យគាត់ទៅមកសុបបន្តិចទៅបើថាគាត់នៅតែទុនទៅយើងចាំទាញមកវិញអាហ្នឹងវិធីនៃការដោះស្រាយតួកាយវាពិបាកដែរណាយើងដល់វ័យជោគវ័យចៅឲ្យបានមហោធរវាពិបាកតែចឹងទៅវាដល់តែលុតដំនឹងច្រើនបន្តិចបើដូចក្មេងៗគេមិនសូវអីដោយសារសម្ភារៈគេនៅរឹងប៉ឹងដល់តែយើងនេះវារៀងត្រុតត្រោមហើយដល់ចឹងទៅវាខ្សោយគ្រប់យ៉ាងទាំងអស់តួខ្លួនយើងអញ្ចឹងដល់មរោធរហ្នឹងក៏រៀងពិបាកដែរហើយបើគិតថាពិបាកហើយយើងមិនប្រឹងទៀតអាហ្នឹងមហាពិបាកទៀតវាអត់មានពេលណាស្រួលទេព្រោះយើងចាស់ប៉ុណ្ណឹងហើយយើងមិនប្រឹងទៀតអស់ពេលហើយព្រោះពីនៅខ្លាំងអត់ប្រឹងឥឡូវដល់ខ្សោយឯងមិនប្រឹងទៀតដល់ឲ្យចប់ត្មងអញ្ចឹងបានខ្ញុំកណាអាត្មាចេះតែដាស់តឿនចេះតែបខំហ្នឹងបខំជំរុញឲ្យប្រឹងប្រែងកុំឲ្យមានសេចក្តីប្រហែសថ្វេះកុំឲ្យគិតថាខ្ញុំចាស់ហើយធ្វើមិនកើតទេខ្ញុំចាស់ហើយធ្វើមិនបានទេឲ្យចុះអាការនៅក្មេងមិនក៏មិនធ្វើកាលហ្នឹងវាក្មេងហ្នឹងគិតខុសហើយចុះឥឡូវដល់ចាស់ហើយចង់គិតខុសដូចក្មេងទៀតអត់ទេអញ្ចឹងកុំឲ្យចាញ់បោកចិត្តហ្នឹងកុំឲ្យចាញ់បោកកលេសខ្លួនឯងណាគេថាកុំឲ្យរលេសឲ្យខ្លួនឯង
តើហោលេះឲ្យខ្លួនឯងហ្នឹងគឺហោលេះឲ្យតែកលេះហ្នឹងឯងអញ្ចឹងកំហោលេះឲ្យកលេះខ្លួនឯងអញ្ចឹងត្រូវចាំថាយើងពេលវេលាទៅមុខហើយអញ្ចឹងកំហោលេះឲ្យខ្លួនឯងខ្ញុំចាស់ហើយទៅមួយទេមកពីខ្ញុំវាមិនក្មេងដូចគេឲ្យចោះក្មេងមិនធ្វើពីក្មេងមកហើយតែរំលឹកថាមកខ្ញុំមិនដូចមុនទេបើដូចមុនទេខ្ញុំមិនអញ្ចឹងទេអាហ្នឹងយើងរលេះឲ្យកលេះខ្លួនយើងទៅវិញអញ្ចឹងកុំរលេះឲ្យខ្លួនឯងប្រឹងទៅខំទៅដឹងតែប្រព្រឹត្តប្រតិបត្តិទៅដូចគ្រូថាអញ្ចឹងយើងមិនសល់ពេលច្រើនទេអញ្ចឹងប្រឹងទៅបើពេលនេះយើងមិនប្រឹងទេតើប្រឹងពេលណាទៀតឥឡូវនៅដើរកើតនៅអង្គុយបាននៅស្ដាប់ឮនៅមើលឃើញហើយកុំសង្ឃឹមថាទៅមុខទៀតហ្នឹងនៅតែអង្គុយបានភ្នែកភ្លឺស្ដាប់ឮអត់ទេកាយនេះគឺមានតែការអស់ទៅសូន្យទៅណាអស់ទៅសូន្យទៅអត់មាននៅទេអញ្ចឹងបានរូបនេះមានសេចក្តីថាបែកធ្លាយបែកធ្លាយទៅរហូតទៅអស់អត់មាននៅទេណាតែថែក៏មិននៅខាត់ក៏មិនជាប់អញ្ចឹងកំបាច់ថាអូអញ្ចេះអញ្ចោះទៀតឈប់ចុះបរលេះឲ្យខ្លួនឯងដាក់អាចញាឲ្យខ្លួនឯងថាត្រូវតែខំត្រូវតែប្រឹងហាត់ពត់លុតដំខ្លួនឯងនេះទៅជាអ្វីដែលយើងគប់បីគិតគប់បីធ្វើបើរវល់តើខ្ញុំចាស់ហើយទៅមួយឯងខ្ញុំតន់ណាឈឺនេះឈឺនោះគាត់ទៅរួចហើយក៏វាកាន់តែមិនរួចទៀតបើយើងដឹងថាយើងចាស់ហើយយើងគិតថាអញអត់សល់ពេលប្រមាណទេអាត្មាអញនេះព្រោះចាស់ច្រើនណាស់ឥឡូវមិនដូចមុនទេអញ្ចឹងត្រូវខំប្រឹងឲ្យខ្លាំងថែមទៀតមិនមែនថាខ្ញុំចាស់ហើយឈប់ហើយខ្ញុំចាស់ហើយធ្វើមកើតទេខ្ញុំធ្វើល្មមល្មមអានឹងអត់ទេអានឹងយើងខុសហើយតម្លាក់សេចក្តីព្យាយាមយើងឡើងវិញបានន័យថាសេចក្តីព្យាយាមវាកាន់តែថយទៅតាមកម្លាំងចិត្តដែរអញ្ចឹងអត់ទេប៉ុន្តែចិត្តយើងម្នាក់ម្នាក់ឡើងវិញណាកុំឲ្យចិត្តហ្នឹងវាធ្លាក់ចុះទៅដោយមិនបានកំណត់មិនបានវឹកហាត់វាអញ្ចឹងការវឹកហាត់នេះដូចគ្រូនិយាយអញ្ចឹងវាមានខុសខ្លះត្រូវខ្លះវាជាធម្មតាទេកុំគិតព្រោះយើងកំពុងតែសាងសន្សំបុណ្យបារមីសន្សំគុណធម៌យើងមិនមែនជាអរិយបុគ្គលដែលដល់នៅភាវៈបរិសុទ្ធគ្រប់យ៉ាងទេអញ្ចឹងវាមានផ្លេចខ្លះផ្លាត់ខ្លះមានខុសខ្លះត្រូវខ្លះវាជារឿងធម្មតាកុំឲ្យប្រកាន់ទើសទាស់ចំពោះបញ្ហាទាំងឡាយត្រូវគិតថាដង្ហើមនៅមានខំប្រឹងសន្សំគុណធម៌ឲ្យច្រើនតាមដែលអាចធ្វើទៅបាននេះទៅជាអ្វីដែលយើងគប្បីគិតកុំឲ្យរលេះឲ្យខ្លួនឯងហើយខ្ញុំទៅមួយទេខ្ញុំបានអត់ប្រឹងខ្ញុំធ្វើកើតទេខ្ញុំកុំឲ្យមានសេចក្តីប្រមាទហ្នឹងមានសេចក្តីប្រមាទណាអញ្ចឹងប្រឹងប្រែងវិជិតាអោនបន្តិចកំងើយពេកតម្លាក់ទឹកមុខមកបន្តិចទៀតកុំឲ្យងើយពេកអញ្ចឹងនៅក្នុងដំណើរនៃការបដិបត្តិនេះតារៀបកាយរៀបវាចាចិត្តនឹងឲ្យវាត្រូវតាមអង្គធម៌គឺទៅដោយស្រួលទៅរកផ្លូវសឹកស្ងប់ស្រួលហើយហើយតើអត់ទេកលេសនឹងវាចេះតែទាញយើងឲ្យវិលវល់ហ្នឹងឯងហើយហោតលេសឲ្យតែកលេសហ្នឹងឯងអញ្ចឹងកុំយើងចូលមកដល់សមរភូមិច្បាំងកលេសវាយកលេស
ក្នុងចិត្តរបស់យើងនឹងឲ្យវាទ្រោមចុះអញ្ចឹងរឿងអីផ្សេងຕົកចោលម្ដុំអញ្ចឹងប្រឹងប្រែងអញ្ចឹងដង្ហើមចេញដង្ហើមចូលឲ្យបានស្មើឡើងស្មើចុះពិនិត្យតែដង្ហើមតែប៉ុណ្្នឹងទៅហើយក៏កុំបាច់ទៅកំណត់កាត់សម្គាល់ទៅលើសភាវៈខ្យល់ផ្លែកផ្លែកខ្យល់ផ្លែកយ៉ាងណាក៏ដោយក៏កុំគិតកុំខ្វល់តាណាកាលណាបដោយចិត្តខ្វល់ជាមួយអាខ្យល់ផ្លែកផ្លែកហ្នឹងចិត្តយើងរវើរវាយវបការៈអាការៈផ្លែកផ្លែករបស់ខ្យល់កើតឡើងវាជាសភាវៈធម្មតាក្នុងដំណើររបស់អាណាបាប៉ុន្តែយើងកុំប្រឹងកុំទប់កុំបង្ខំឲ្យវាកើតតាមដំណើរទៅយើងត្រឹមតែដឹងសភាវៈរបស់ខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលតែម្យ៉ាងទៅបានហើយហើយប្រឡែងកាយនឹងចោលទៅកាយធ្ងន់កាយក្តៅកាយរវិចរវាមកាយយឹកយកអីបដោយចោលទាំងអស់ទៅកុំខ្វល់ហើយអង្គុយដាក់ចិត្តដាក់អារម្មណ៍សម្លឹងមើលចុងដង្ហើមឬក៏សម្លឹងមើលខ្យល់នៅចុងច្រមុះដង្ហើមចេញចូលនៅចុងច្រមុះហើយឈប់គិតឈប់ខ្វល់ពីអារម្មណ៍ដតៃដំបូងយើងរៀងពិបាកដោយចិត្តយើងវាមិនទាន់ត្រង់មិនទាន់ស្ងប់ប៉ុន្តែយើងវឹកហាត់រឿយរឿយទៅវាត្រង់ស្ងប់ទៅគ្រប់យ៉ាងវានឹងកាន់តែប្រសើរអ្វីក៏ដោយក៏ត្រូវការព្យាយាមត្រូវការវឹកហាត់មិនមែនធ្វើភ្លាមបានផ្លែទេហើយសម័យនេះទៀតមិនមែនជាសម័យដែលយើងមាក់ផលដោះឡើងលឿនអត់ទេជាសម័យដែលយើងខំប្រឹងសន្សំត្រត្រង់កាយរបស់យើងឲ្យបាននឹងណោប្រសើរហើយបើចិត្តនឹងវារវើរវាយតាមដង្ហើមនឹងវាមិនជាប់វាចេះតែទៅនេះទៅនោះចិត្តនឹងវាចេះតែគិតនេះគិតនោះខ្វល់នេះខ្វល់នោះអញ្ចឹងយើងទម្លាក់ចិត្តយើងឈប់គិតពីខ្យល់ចម្រើនមេត្តាធម៌វិញទៅបរិកម្មធ្វើទុកក្នុងចិត្តអហង្សពិតោហោមិនិតទុកខោយកមេត្តាហ្នឹងចម្រើនជាមួយនឹងដង្ហើមចិញ្ចូលដើម្បីជាឧបាយសម្រាប់គៀបចិត្តក្រិកចិត្តរបស់យើងអហង្សពិតោហោមិនិតទុកខោសូមឲ្យខ្ញុំបានសេចក្តីសុខកបីមានទុកឡើយឬក៏យើងបរិកម្មធ្វើទុកក្នុងចិត្តជាមួយនឹងខ្យល់ដង្ហើមពេលណាដកដង្ហើមចេញមកសូមឲ្យខ្ញុំបានសេចក្តីសុខដកដង្ហើមចូលទៅវិញសូមកុំឲ្យខ្ញុំមានទុក្ខនឹងយើងបរិកម្មអញ្ចឹងណាអានឹងជាវិធីដើម្បីធ្វើចិត្តយើងឲ្យត្រជាក់ធ្វើចិត្តយើងឲ្យបានស្ងប់នៅក្នុងសមាធិព្រោះយើងអត់ទាន់ទៅជ្រៅកើតព្រោះចិត្តនឹងវាមិនទាន់វឹកហាត់បានតែអញ្ចឹងវាពិបាកវាដូចជាបានលោកប្រៀបដូចជាត្រីអញ្ចឹងណាត្រីដែលនៅនឹងស្ទឹងនឹងស្រះត្រូវបានគេចាប់បោះមកលើគោកវាតែងតែបំរះនៅនាលតរទីទឹកវិញយ៉ាងណាចិត្តយើងដែលដកចេញពីបញ្ចកាមគុណណាពីរូបសម្លេងក្លិនរសសម្ផស្សផលតពៈហ្នឹងយកមកឲ្យនៅស្ងៀមនៅនឹងជាមួយនឹងកម្មដ្ឋានវាបំរះនៅនាលទៅគិតរូបសម្លេងក្លិនរសសម្ផស្សផលតពៈហ្នឹងតដែលតែអញ្ចឹងវាធ្វើឲ្យចិត្តយើងអន្ទះអន្ទែងធ្វើឲ្យចិត្តរបស់យើង
រសាប់រសងភ្លេងផ្លងភ្លេចផ្លោចរថេះរថោះដោយសារចិត្តនឹងវាធ្លាប់ក្រាញនលលជាមួយនឹងបញ្ចកាមគុណជាប់នៅក្នុងអារម្មណ៍ចំពោះរូបចំពោះសំឡេងក្លិនរសសម្ផស្សទាំងអស់ហ្នឹងជាប់ចិត្តក្នុងអារម្មណ៍ដតៃដតៃហ្នឹងធ្វើចិត្តយើងអត់ស្ងប់អង្គុយនៅស្ងៀមបាចិត្តហ្នឹងវាអត់ស្ងប់ដោយសារអីដោយសារចិត្តហ្នឹងវាធ្លាប់វាក្រាញនលលអកុសលគឺកិលេសហ្នឹងវាទាញចិត្តយើងហ្នឹងឲ្យវាទៅដេកទៅត្រាំដល់អញ្ចឹងដល់តែពេលចាប់ទាញស្រង់ចិត្តហ្នឹងមកវាប្រតិកម្មប៉ុន្តែយើងកំដាក់ចុះនៅភិរៈកំដាក់ចុះនៅសេចក្តីអត់ធ្មត់ព្យាយាមកំចុះចាញ់ខំប្រឹងវឹកហាត់ដកចិត្តលះអារម្មណ៍ចោលហើយសម្លឹងមើលអង្គកម្មដ្ឋានអញ្ចឹងកម្មដ្ឋានដែលយើងចម្រើននេះគឺអានាបានសតិដង្ហើមចេញដង្ហើមចូលនឹងយកមកជាអារម្មណ៍របស់សតិដែលត្រូវកំណត់ត្រូវរលឹកអញ្ចឹងកិច្ចដែលយើងចម្រើនធ្វើដំបូងហ្នឹងគឺយើងចម្រើនធ្វើតែប៉ុណ្្នឹងអញ្ចឹងអង្គកាយរៀបចំស្រួលហើយសតិត្រូវរលឹកដឹងខ្យល់កម្មដ្ឋានយកមកជាអារម្មណ៍អញ្ចឹងអង្គធម៌ដែលយើងចម្រើននេះគឺអាណាបានសតិឬក៏ព្រហ្មវិហារធម៌ចម្រើនយូរយូរទៅចិត្តយើងវាទទួលស្ងប់បន្តិចម្ដងបន្តិចម្ដងដំបងដំបងវារៀងពិបាកបន្តិចហើយប៉ុន្តែយើងមកហាត់រឿយរឿយទៅវាទៅជាធម្មតាលេងអីហ្នឹងអញ្ចឹងប្រឹងប្រែងប្រឹងប្រែងចម្រើនស្ងប់ស្ងាត់អញ្ចឹងយើងស្ដាប់ប៉ុណ្ណេះហើយយើងអង្គុយប្រតិបត្តិដោយស្ងប់ស្ងាត់ទាំងអស់គ្នាហើយសម្លឹងមើលចិត្តអារម្មណ៍របស់យើងជាមួយនឹងភាវនាហើយយើង30នាទីទៀតយើងចាំចក្រមឥឡូវយើងស្ងប់ស្ងាត់ចុះព្រោះយើងស្ដាប់ច្រើនពេកក្នុងពេលដែលយើងមិនទាន់យល់ពលត្រូវសភាវៈពេលខ្លះអាចធ្វើឲ្យចិត្តយើងនឹងវាមិនដឹងតោងមួយណាចាប់មួយណាអញ្ចឹងស្ដាប់តិចតិចហើយយើងបដិបត្តិយកចំណុចដែលយើងស្ដាប់មកល្មមហ្នឹងទៅហ្នឹងទៅងាយធ្វើចិត្តអារម្មណ៍យើងឲ្យបានស្ងប់ចឹងបដិបត្តិដែលស្ងប់ស្ងាត់ទាំងអស់គ្នាពេលដល់ម៉ោង 4:30 នាទីអានឹងយើងដាក់ចោះតាមពិតទៅជាគំតាំងពីម៉ោង4នេះទៅប៉ុន្តែសារយើងជាប់កិច្ចដែលយើងត្រូវបំពេញការកម្មាទោសនិងសមាទានសិលអីផងវាអស់មកអញ្ចឹងយើងបន្ថែមលើស30នាទីទៀតណាចឹងប្រឹងប្រែងទាំងអស់គ្នាហើយចំណុចសំខាន់ហ្នឹងគឺកំប្រឹងកំតុបខ្យល់បណ្ដោយឲ្យវាកើតនិងរលត់ទៅតាមដំណើរវាធម្មតាយើងគ្រាន់តែស្រួលខ្យល់ហ្នឹងឲ្យស្មើស្រាលឡើងស្រាលចុះជាធម្មតាប៉ុណ្្នឹងទៅបានហើយដងខ្លួនឲ្យត្រង់ធម្មតាណាដងខ្លួនឲ្យត្រង់ធម្មតាប៉ុណ្្នឹងឯងអញ្ចឹងស្ងប់ស្ងាត់ទាំងអស់គ្នាyou
េរធម្មដងខ្លួនឲ្យត្រង់បន្តិចកុំឲ្យទន់ពេកទន់ពេកសតិយើងធ្លាក់ងាយថៃនិមិត្តធ្លាក់ទន់